ជម្រាបសួរដល់គ្នានឹងហើយយ៉ាងហ្នឹងយើងមកមានរឿងចង់និយាយកន្លងអស់បន្តិចគឺយ៉ាងហ្នឹងយើងមកអានបុកអីបានមួយបងប្អូនចាំមកខាត់ពេលយូរយើងទៅអានបុកអស់គ្នាតាគេតាមនេះហើយនេះយើងមានបានមួយគឺបាននេះបានមកពីទីក្រុងម៉ាឌ្រីដប្រទេសអេស្ប៉ាញអស់គ្នាបាទហើយខ្ញុំនេះក៏ចង់ដឹងដែរថាក្នុងនឹងមានគេអញ្ចឹងតាយើងទៅអានបុកទាំងអស់គ្នានេះឥឡូវនេះយើងបានវាកាត់ក្លុកក្លៀតទីហើយហើយឥឡូវយើងទៅមើលខាងក្នុងរបស់គ្នាថាវាជាអីដល់គ្នាណាតោះឥឡូវទៅមើលរបស់គ្នា1 2 3ណែតែនតែនតែនអ្នកគ្នាឃើញគេនេះឡាលីកាអ្នកគ្នាគេថាបាននេះយើងទទួលបានមកពីខាងឡាលីកាដល់គ្នាណាហើយអ្នកគ្នាក៏ចង់ដឹងថាក្នុងនេះមានអីមែនទេនេះទៅមើលរបស់គ្នាមកនេះណែរបស់គ្នាវ៉ាវបាល់ដល់គ្នាណែគេទទួលបានបាល់ពីឡាលីកាដល់គ្នាគេថាបាល់ស្អាតទេក្នុងប្រអប់នឹងគេថាយើងមានបាល់មួយនិងស្នាប់មួយហើយនឹងនេះរបស់គ្នាសម្រាប់គេចាំខ្ញុំថតអ្នកអ្នកគ្នាមើលណាតែឥឡូវយើងសាប់បាល់ទៅអ្នកគ្នាគេសាប់បាល់ហ្នឹងបាទអរគុណឥឡូវនេះយើងបានសំបាត់ហើយហើយប៉ុន្តែខ្ញុំដូចជាអត់ដឹងព័ត៌មានថែមអរគុណអូមែនតែពេលខ្ញុំហៅបងខ្ញុំគាត់ដឹងព័ត៌មានថែមអញ្ចឹងអរគុណចាំស្ដាប់ព័ត៌មានតាក់ទងនឹងបានអរគុណតោះមេតនេះចូលទៅមកនេះបងតាជួយសួរដល់អរគុណសួស្ដីដល់អរគុណដែលកំពុងទស្សនាវីដេអូនេះមានអីទេខ្លីៗជាមួយនឹងវីដេអូហ្នឹងគេថាតើយើងផុន TikTok យើងនៅទីយើងអត់ទៅវិញណាហើយថ្ងៃហ្នឹងគឺយើងមក unbox ជាមួយនឹងបាល់ដូចតងនិយាយមិនអញ្ចឹងនេះគឺជាបាល់ដែលយើងទទួលបានពីខាងអេស្ប៉ាញដល់អរគុណពីទីក្រុងម៉ាឌ្រីដមកដែលខាងភ្នាក់ងារឬមួយក៏អ្នកធ្វើការឡាលីកាក៏តាក់ទងមកយើងហើយនេះអ្នកនរគ្នាដឹងទេនេះគឺជាបាល់របស់ឡាលីកាសម្រាប់រដូវកាលថ្មីខាងមុខនេះ2021 2022ណាហើយសម្រាប់អ្នកដែលគាំទ្របាល់ទាត់ពីច្រើនគឺគាត់បច្ចុប្បន្នស្គាល់ជាមួយនឹងលីកឡាលីកាអ្នកនរគ្នាហើយមានឈ្មោះថាឡាលីកានៅប្រទេសអេស្ប៉ាញហើយមានក្លឹបបាល់ទាត់ធំៗជាច្រើនដើម្បីលើពិភពលោកមានដូចជារៀលម៉ាឌ្រីដឬក៏បាសេឡូណាអញ្ចឹងទៅនិងក្លឹបដូចជាអេតម៉ាឌ្រីដ3ជាច្រើនទៀតអ្នកនរគ្នាដែលអ្នកនរគ្នាស្គាល់ហើយនឹងគឺជាបាល់សម្រាប់រដូវកាលថ្មីអ្នកនាងបាល់សម្រាប់រដូវកាលថ្មី2021 2022ដែលផលិតដោយក្រុមហ៊ុន Puma អ្នកនាងគឺថាបាល់មានរូបរាងស្អាតមែនទែនអ្នកនាងឃើញទេយើងមានពណ៌ជាមួយរចនាមួយពណ៌សពណ៌ក្រហមគឺស្អាតខ្លាំងមែនទែនតែម្ដងយ៉ាខប់ស្រីហេបបបអប់វិញអ្នកនាងអូញាក់សាច់បបបាល់ហ្នឹងណាបបខ្ញុំបាល់មកដបងអូស្ប៉ែមែនទែនដោយសារតែអត់យកតែបានកាន់បាល់ original អញ្ចឹងណាហើយចាំសម្រាប់អ្នកដែលគ្រប់ត្រូលឡាលីកាអ្នកនាងគ្រប់ត្រូលលីកឡាលីកាក៏ដូចជាឆ្លាញ់បបនៅខាងស្ប៉ែអ្នកនាងខ្លិចចូលរួមសកលអ្នកនាងជាមួយនឹងលីកឡាលីកាហើយនេះគឺជាបាល់រដូវកាលថ្មីរបស់លីកឡាលីកានៅ2021 2022ជិតឈឺឈាមចូលមកដល់ហើយហើយអ្នកនរគ្នាវាក្រុមដែរអ្នកខ្ញុំហើយមានក្រុមណាស់ឆ្លាញ់ហើយហើយខ្ញុំនឹងក្រុមអ្នកនរគ្នាបាទតើដល់កាលហ្នឹងក្រុមណានឹងជាអ្នកលើកពីនរបស់លីកឡាលីកាអ្នកនរគ្នាបាទនៅខាងក្រោមហើយពួកខ្ញុំក៏មានចំណាយរបស់ខ្ញុំដែរតោះហើយកុំភ្លេចចូលរួមគ្រប់ត្រួតលីកឡាលីកាទាំងអស់គ្នាតើ